ចាសសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាសជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាសដែលមានចំណងជើងថាភ្ញាក់ផ្អើលខ្លាំងក្រោយឃើញរូបភាពកាលពីដបីឆ្នាំមុនរបស់តារាចម្រៀងស្រីបៃដងនេះពិតជាប្លែកខ្លាំងចាសតើប្លែកយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ភ្នំពេញជាការប៉ុណ្ណាដែលទស្សនិកជនជាច្រើនប្រកាសជាស្គាល់ច្បាស់តារាចម្រៀងស្រីល្បីឈ្មោះបៃដួងគឺអប់សុគន្ធកញ្ញាពេជ្រសោភានិងឈិតសវណ្ណបញ្ញាជាអ្នកពួកគេជាមិត្តរួមផលិតកម្មដ៏ជិតស្និទ្ធនឹងគ្នាកាលពីអតីតកាលចាស់ហើយបើទោះបីជាប៉ុន្មានឆ្នាំចុងក្រោយនេះឈិតសវណ្ណបញ្ញាបានផ្លាស់ប្តូរត្រនំទៅជ្រកកោន នៅផលិតកម្មថោនវិញក៏ដោយចាប់ប៉ុន្តែទំនាក់ទំនងរបស់ពួកគេនៅតែលោកល្អើនរាប់អានគ្នាជាបងប្អូនដោយកាលពីមុនដដែលចាស់ជាស្ដែងដើម្បីចារំលឹកអនុស្សាវរីយ៍ចាស់ៗថ្មីថ្មីនេះចាស់ពេជ្រសោភាបានបង្ហោះរូបថតចាស់មួយសញ្ញាបង្ហាញពីចំណងមិត្តភាពរាប់ឆ្នាំចាស់ដែលក្នុងនោះមានចាស់តារាចម្រៀងអប់សុគន្ធកញ្ញា នឹងឈិតសវណ្ណបញ្ញាបានថតរូបចាថតរូបរួមចាជុំគ្នាធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើននាំគ្នាបញ្ចេញយោបល់ចាក្នុងនៃភ្នាក់ផ្អើលសឹងតែគ្រប់មាត់ទៅចាទៅលើរូបសម្រស់របស់ពួកគេទាំងបីចាដែលមើលទៅហាក់ខុសឆ្ងាយពីបច្ចុប្បន្នខ្លាំងណាស់ចាដែលតាមរយៈរូបថតចាមួយសន្លឹកដែលអ្នកនាងពេជ្រសោភា បានបង្ហោះនោះគឺបានថតតាំងពីឆ្នាំចាស់2806មកម្លេះចាស់ហើយបើគិតមកដល់ឆ្នាំ2021នេះវាមានរយៈពេល13ឆ្នាំហើយចាស់ទៅបីតិចឬច្រើនច្បាស់ណាស់ចាស់សម្រស់ត្រូវតែប្រែប្រួលខ្លះមិនខានចាស់ចាស់តបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា